ចាអញ្ចឹងប្រគំម្ចាស់ព្រះអង្គ50ម៉ែត្រហ្នឹងបានន័យថាជាចំណីមួយទុកពង្រីកហ្នឹងហើយគណនាប៉ុន្តែវាអាចដកឆ្ងាយជាងនឹងបានប៉ុន្តែគេមិនដកទេគេដកតែ50ម៉ែត្រដូចគ្នាគណនាប្រគំគណនាប្រគំម្ចាស់ព្រះមួយបកគោលនោះគឺ
ូត1ដាក់លើ2លើ1លើ3អាហ្នឹងវាបកូលតែពេញបន្ថែមបើអាណាមានលេខអញ្ចឹងហ្មងអាហ្នឹងបកូលដាក់ខាងណាទេធំប៉ុន្តែបកូលឡាក់វាមានទីប្រភេទមានអាទិធិគីមានអាភ្លូកតាភ្លូកជាពេញបន្ថែមអឺធំពេញបន្ថែមហ្នឹងវាមានដែរវាមានតែអត់ពេញបន្ថែមដែរប៉ុន្តែស្រួលចំណាំបើអាណាអីក៏គេមកខាងយើងអត់ទេអាទៅចេះទៅបើសិនណាពូឆ្លុះតាមទៅបោះមកខាងវាបោះមកខាងកណ្ដាលតំបន់សោកណ្ដាលតែកណ្ដាលម្នាក់កណ្ដាលពេលគង់ក្នុងទៅវាខុសខ្លួនមួយទីណាតែយើងអត់ដាក់បោះឲ្យចូលផុតតែនេះទីគេយើងខខណាយើងនេះគួរចំណាំយ៉ាងនេះទីនេះខំតើបងទៅពីអានទៅទៅបងទៅបងទៅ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 
ទៅដល់ធ្វើទីរបស់ខ្ញុំអត់បានធ្វើទេទៅខ្ញុំនេះ2002ណា2001ថ្ងៃ5ខែ5 200138L យើង 38L តាមពិតប្រពន្ធនេះយើងបោះឲ្យតាំងពី2002មិនមែនមួយព្រោះដែរឡើងអត់ពី2001ប៉ុន្តែយើងធ្វើថ្មីអត់ព្រៃកង់វិស្វកម្មពងចាក់នៅខាងវិស្វកម្មចាក់ឬខាងពងឡានចាក់ថ្មីវិស្វកម្មអូវិស្វកម្មចាក់វាមានបកគោខ្លះទៀតយើងចេញពីនេះទៅគុនទៅ200គីឡូជាងទៀតទៅខាងនោះដល់078រហូតដល់099ព្រំទល់ស្ទឹងត្រែងរតនគិរីនៅខាងនោះទៀតនៅឡើងទៅទៀតណាហើយដល់ពេលពីនេះតទៅគ្រប់គ្រងដោយមេស្រុកនោះមេស្រុកជាបាងនោះគាត់ស្វាយហើយមួយទៀតពីនេះទៅនោះអូស្វាយទៅណាគាត់មកទៅគាត់ទៅត្រង់បោយណានេះជាចំណុចមួយដែលគ្រប់គ្រងរបស់ខាងយើងហ្នឹងហើយខាងនោះអូស្វាយខាងនេះស៊ីបាងប៉ុន្តែប៉ាងពេងជាង200គីឡូជាងជាងប៉ាង203អញ្ចឹងអាខាត់អានទៅពើចាប់ពីណាទៅឬចាប់ពីណាទៅបានចាប់ខាត់អានចាប់ខាត់ខាងនេះវានៅ78ទៅ8ទៅខាងនោះអាទៅពើខាងនេះនៅសុកខាត់ទីប៉ាសាទីប៉ាសាណាត្រានេះនៅមើលតំខោសុកខោសុកខោខាត់ប៉ាសាសុកខោបាទតប៉ុនវា68ទៅយើងនៅព្រំបន្ទប់ស្រុក2ដល់គេនៅក្នុងស្រុកយើងស្រុក4បើសិនជាយើង4យើងស្រុក2ខាងយើងស្រុក4ខាងគេគោនេះក្រាគោនេះបងគោអេបកូននេះវានៅជាប់ជាមួយស្រុកទី2ស្រុកគោក្រាស្រុកគោស្រុកគោទី1ស្រុកគោស្រុកទី2យើងជាប់ព្រំទុះឲ្យយើងពីស្រុកក្រាជាប់ព្រំទុះយើងពីនៅវិការស្រុកបរិស័យតែគេនៅសៀមបានខាងគេមាន4ស្រុកណាវិការស្រ័យវិការខ្ញុំក្រាយនិយាយកាខ្វាយជាប់ទីអានេះស្រុកឯស្រុកនេះស្រុកគោគោណាណាវិការគាត់ថាគេហៅថាមឿងខងខាងគេមឿងមឿងគុំគៀបគុំគៀបបាទគុំបាក់គៀបបាក់គៀបបាទគុំបាក់គៀបស្រែបណ្ដណាហ្នឹងណាណាគៀបគេទេប៉ាប៉ានេះគឺដល់យើងគុំណាគៀបគុំស្រែគៀបគុំគៀបមកយើងហៅគុំបាក់គៀបគុំគៀបអរគុណណាស់ដែលមកឃើញប៉ុណ្ណឹងហើយអ្នកអរគុណទីនេះទៅអរគុណគុំអរគុណមើលកូនព្រំដែនយើងគុំចាក់ទៅក្នុងសកម្មទៅបានឃើញបានចូលមានបកូនមេនិងបកូនពេញមើលមើលតាមពីមកគឺគួរទៅ36ស្រះ8 36ស្រះ8ទៅពេញបន្ថែមនេះបកូនមេគួរពេញខែក៏មើលឲ្យដែរមើលឲ្យគឺ034តម្ដងសូត្រសំពត់សំពត់មើលឲ្យទៀតមិនទាន់ឃើញទៅព្រំដែនទៅហ្នឹងហើយបាននឹកឃើញនឹកជីហើយអត់មកខាត់ទេចូលមើលហ្មងមិនសុខ3គាត់គាត់ហើយអាចពេញបន្ថែមពីយើងមួយបានថតដល់ដីគេដីយើងទៀតឃើញវាសំខាន់ចឹងទៅពីនេះសម្ដៅទៅប្រងច្រកទីអត់ជាទៀតចេញមកទៅអូស្វាយទៅដល់អត់ទេយើងទៅមកមកទៅទៅក្នុងឡោក្លោពត់ទូលទៅតាមវាហ្នឹងហើយបើយើងអត់បានទៅមើលគាត់ថតរូបបានហើយគាត់ថតរូបទេគាត់ថតរូបបន្តិចកន្លែងហ្នឹងឲ្យមានរូបផ្លាស់កន្លែងណាកន្លែងហ្នឹងឲ្យឆ្លុះទៅត្រកអន្តរជាតិហ្នឹងហើយពីក្រុង5ហើយទៅមើលហ្នឹងក្រាក្រាតោះថតរូបឲ្យបានហើយហ្នឹងហើយហ្នឹងហើយកូននេះគឺឯកតោអូគីមានថាបកគោនៅខាងដីយើងហើយខាងនោះជុំវិញនេះគឺសិតតែជាដីរបស់ខ្មែរយើងហើយ
ហើយបើយើងទៅខាងនោះអូតាមការពន្យល់ដាក់ទៅគ្រប់ឡប់ទៅទីបានទៅឃើញអូយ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 ណាណាអូយបានជិតព្រះអង្គហ្នឹងអូនៅខ្លះខ្លះបាទហើយឡានដែលយើងធ្វើដំណើរហ្នឹងក៏ស្រួលក្នុងការបើកមើលផ្លូវអីស្រួលបើកដល់អ្នកបើកផងបាទនេះមានគ្រូរៀនដាលីគាត់អ្នកបើកជារថយន្តអូគ្រូរៀនដាលីគាត់បើកឡានណាបងប្អូនណាអូបាទគាត់បើកឡាននឹងល្អអត់មានឡានទេឡានបាទឡានគាត់ចិត្តគាត់ធ្ងន់ណាស់មុខបណ្ដោយចិត្តឲ្យនឹងដូចដុំថ្មអញ្ចឹងហ៎បាទឡូនីឡូលៀងមកបាទលៀងពុកម៉ែបងប្អូនទៅពីនេះនិយាយពីដូចបានឃើញនៅក្នុងវីដេអូអញ្ចឹងហើយតោហើយសំពងតែម្ដងហើយបងប្អូនតែពេលយើងទៅវិញរៀងទៅចុះទៅចំទេបាទចំមកពេលចេះមើលឃើញផ្លូវច្បាស់ល្អតាពុកម៉ែមើលឃើញផ្លូវនេះគឺអញ្ចឹងណាបាទបាទហើយបងលោកថាបើសិនជាមានកម្រងធ្វើផ្លូវនេះណាបានអីធំដុំបានផ្លូវប៉ុណ្ណឹងក៏ល្អដែរបាច់ចាក់កស៊ូបាទប្រំដែនចាក់កស៊ូក៏អស់ច្រើនលោកថា1គីឡូដីអស់10000ដុល្លារបើសិនជាចង់បង្កើតផ្លូវមែនលោកចូលរួមមុនគេតាពុកម៉ែបងប្អូនទស្សនាទេសភាពនៅតាមបន្ទាត់ព្រំដែនកម្ពុជាវៀតណាមអូសន្ទុះកម្ពុជាថៃឡាវឡាវពុកម៉ែបងប្អូនណាតាមចង់កែប្រាប់ពួកមុំចង់ពុកបាទទៅមិននៅឆ្ងាយហើយនេះគឺនៅនឹងរອບនឹងបន្ទាត់ព្រំបន្ទល់តែម្ដងបាទពុកម៉ែបងប្អូនគេលេខទៅខាងស្ដាំហ្នឹងគឺផ្លូវឬក៏បកគោលព្រំដែនផ្លូវផ្លូវខាងឡាវណាផាត់ពីបកគោលប្រមាណទៅផ្លូវខាងឡាវបាទប្រហែលជាពិបាកមើលទីហើយពួកបងប្អូនដោយសារតែភ្លៀងធ្លាក់មកធ្លាក់ត្រូវចောက်ឡាវអញ្ចឹងរៀងពិបាកថតទៅរៀងស្អាតស្អាតតែទូរស័ព្ទខ្ញុំមើលឃើញច្បាស់ចែកណាពួកបងប្អូនណាមិនច្បាស់កម្ពុជាសបរ៉ាកម្ពុជាកម្ពុជាប្រាំងភាសាប្រាំងដូចកម្ពុជាបងប្អូនអញ្ចឹងបាទបកគោនេះបកគោនេះគឺជាបកគោតម្រុយសម្រាប់ធ្វើផ្លូវទេអត់មានតម្រុយពាក់ព័ន្ធតម្រុយគោលព្រំដែនទេមិនមែនទេអាហ្នឹងមានកំណត់ហេតុច្បាស់លាស់ក្រសួងសាធារណការដឹកជញ្ជូននឹងទាំងពីរប្រទេសហ្នឹងចុះហត្ថលេខាជាមួយគ្នាទាំងភាសាអង់គ្លេសភាសាខ្មែរនិងភាសាឡាវបីទីតាំងចុះ
ាបងសូមសួរបងតិចតែខាងហ្នឹងបើយើងដៃយើងណាជារូបនៅលើហ្នឹងគឺនៅលើផ្លូវហ្នឹងគឺបានអនុញ្ញាតឲ្យយើងធ្វើសូរផ្លូវរបស់យើងចុះខាងណាខាងនេះអត់ទាន់និយាយទេយើងនិយាយមួយម៉ាត់ចូលទៅត្រូវ200ម៉ែត្រជាងទៀតនៅកន្លែងកូននេះជុំវិញកូននេះកន្លែងវានៅកំពុងតែស្ថិតក្នុងការចរចាវាគណៈកម្មការព្រំដែនយល់ថាបណ្ដាដីយើងបណ្ដាដីគេអត់ទាន់និយាយកើតហ្នឹងហើយបាទបកគោដែលយើងបោះហើយហ្មងអាហ្នឹងយើងនិយាយចេញហ្មងហ្នឹងហើយណាហ្នឹងហើយลูกบักข้างสอบบักข้างนะគេនាំមកទៀតខ្ញុំបោកទៅខាងយើងស្ពាំងគ្រៀងគេនាំមកទៀតហើយ34វិញចូល35បោកអីបោកទៅ34វិញគុំមិនអានេះខ្ញុំដឹងខាងអាគេវិញហ្នឹងយើងត្រូវដកណាយើងមិនបាត់នឹងនាំមកដាច់ទៅចូលមើលខ្ញុំមិនចាំមកចាំនាំមកខ្ញុំចាំនឹងថា
្មីគាត់បាត់គាត់មានមនុស្សបានទៅដល់នោះបាទដំណើរការដំណើរការបើមុនកូវីដវារស់របស់ថាគាត់សុខសំខាន់គាត់បាត់តែនេះរបស់នេះមនុស្សនេះមានផលិតផលកសិកម្មមានផលិតផលសំណង់គឺអគ្គិសនីគឺក្រៅហើយជាទេចោទេចោហើយយើងនៅរាសាសម្បត្តិទេចោយើងថាវៀតណាមកម្ពុជាគឺតាមនឹងឡាវគឺជាឡាវតាមនឹងដែរបងបងពុកផ្លើវិញតាយើងនិយាយប្រាប់ផ្លើផ្លើគឺប្រាអគ្គិសនីកម្ពុជាយើងគឺកម្ពុជាខ្ញុំជាជនឡាវប្រាប់ផងគាត់ឡាវនេះដាក់មួយបាទណាI'm sorry.
Nên mà bạn. Kiểu tập đi. Yeah. Mà cái đấy kiểu cho kiến chế cái mà cái này. Ờ. Vì cái chung chứ thôi.
ជាប្រមាណថ្ងៃអាចបញ្ញាទៅអបិយទេតែដល់នោះណាពួកយើងតាមគេមកទីយោគេមកទីចោជំនាញទៅពុកតោមកយើងបងណាហើយអត់សេចក្ដីអត់សេចក្ដីប៉ុនភឿរົບកច្រើនដែរគេរត់មកកាត់ណាទីឆៃមកចូលទីឆៃចូលមកយើងពេញទៅតាមយើងអត់បានមកជួយបាននិយាយបានយើងពុកបានចូលសាប់អីក៏នៅតែនៅក្នុងតែ1 3 5 4ចាប់ពីចាប់8ដល់99នៅតែបាទខ្ញុំទៅជិះខាងនេះទៅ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 ទ
ត្រៃឈ្នោពីនេះដល់ត្រៃហ្នឹងគឺ9គីឡូវ៉ានេះរងអ្នកតាតើអីគ្រូមេតាអររងនិយាយអត់ឯងកោះជាទៀលតូចនៅខាងត្បូងហ្នឹងកោះជាទៀលធំហើយក៏បទាយក៏បទាយក៏ល្ងោបោកពីទឹកជ្រៀងនេះទៅដល់ទឹកជ្រៀងខាងនោះ9គីឡូណាបើខានតែខានបើខានតែបាទបាទបាទ6នេះកាលនេះមានបកគោលអបកគោលកដាតលេអត់តមានទេមានតែបកគោលកដាតលេនៅខាងអង្គងស្វាយគោល3បកគោល30ឆ្លោះបាទណាបាននៅខាងខ្វាយនៅខាងឡាប់នៅឃុំព្រះរំកិលបាទឃុំភូមិអង្គងស្វាយឃុំព្រះរំកិលនៅបកគោលឆ្លោះហើយ29របស់យើងនោះនៅជាប់ជាមួយព្រះវិហារបាទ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 ដល់099ជាប់មួយរដ្ឋដាក់រីជាប់ដាក់រីអញ្ចឹងពីស្ទឹងត្រែងទៅ029ដល់099 030ជ្រុះគណាកដាទន្លេគណា29ក៏ភ្លុះដែរអូអន្លងស្វាយឃុំព្រះអង្គលឃុំព្រះអង្គលស្រុកបរិយអូស្វាយសែនជ័យហើយស្រុកទៅស្រុកបរិយស្វាយសែនជ័យនេះគឺបង្កើតនៅឆ្នាំ2019ទើបតែបង្កើតថ្មីថ្មីដែរពីមុនឃុំទាំងពីរនេះគឺស្រុកស្រុកថ្លាបោះបាទអរទៅតែណាតែមើលតែមើលតែមើលកោះទៀតតូចទៀតធំមានវត្តដូចគ្នាបាទហើយឆ្លងទៅលេតជីកទុកណាវត្តនេះហ្មងវត្តមើលចាំទៅដល់ប៉ុសកណានេះមើលទៅឃើញវត្តធំវត្តឆ្លងឆ្លងពីប៉ុសទៅជីកទុកកណាជីកទៅប៉ុសយើងប៉ុសកាប់ពីមុខដល់ទៅអញ្ចឹងពួកខ្ញុំចាំចង់ទៅចុះតែបើទៅមកបានមើលទៅវាឃើញហើយមានខែមួយជួយទៅជួយទុកនិយាយយ៉ាងហេតុអីមុខស្រស់ស្រស់ម៉េះអ្នកនៅខាងអីខាងឯព្រំដែនឡាវព្រំដែនកម្ពុជាឡាវកន្លែងនេះហៅគេបងស្រុកអីសាមនំក្លោបងណាអូអីថតវិញថតវិញសាមនំក្លោដែរពូណាសាមនំក្លោព្រំដែនឡាវជិតដល់ព្រំដែននៅបងមីងពូមីងបានក្លោទៀត10ក្លោទៀតទេណោះបាទអូសាធុបសាធុបនៅបានប្រុសវាចៅផងសុខសบายអបអបពូមីងព្រំដែនបាត់ព្រំដែនរបស់យើងអញ្ចឹងណានឹងហើយចន្លោះដូចជាប្រហែលជា1គីឡូ
គឺតែងតែមានមង្គលព្រំដែនមួយហើយមង្គលព្រំដែនហ្នឹងគឺឃើញថាអត់មានការយាមកាមអីទេបាទមានការយាមកាមអីទេតែយើងមានមង្គលព្រំដែនមួយជាក់លាក់ហើយយើងមិញហ្នឹងគាត់និយាយកាត់មង្គលព្រំដែនហ្នឹងដូចជាច្រើនមង្គលដែរហើយយើងក៏អាចកលេចមើលទៅលើទឹកដីឡាវហ្នឹងទឹកដីឡាវទឹកដីកម្ពុជាមើលទៅដូចគ្នាមានដើមឈើមានអីនេះដូចគ្នានេះហ្នឹងហើយនឹងមានព្រំប្រទល់គេនៅជាប់ជាមួយនឹងយើងដែរអញ្ចឹងណាបងប្អូនហ្នឹងហើយ